موسم ها كون تين شكرام تين بسم الله الرحمن الرحيم. بسم الله الرحمن الرحيم. السلام عليكم ورحمة الله وبركاته. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين. أطلع لوبه كمين كن كابشن بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. والله يا بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. ان شاء الله بوم سري كاميرا ترى خلاص دي ان شاء الله بنك mana ya lain nak banang okey lah جزاك الله خير شيخ اكون جران ngai samleing chbah chui prap phong akun jran samleing chbah okay alhamdulillah inshallah bu sare kamera plan bisa inshallah duit je dah ແລະມາຄັງເມື່ອລະກຳນະດັກນະແຖແຫຼະມາຄັງວ່າລະມັນ Yeah.
فعلا. اوكي نعم. ลองเนี่ยลองซีเนี่ยมามานะโอเคلو ده yeah. اوكي okay. شكرا جزاك الله خير شيخ. الحمد لله والصلاه والسلام على رسول الله وعلى اله وصحبه اجمعين. اما بعد, السلام عليكم ورحمه الله وبركاته. ان شاء الله نكون اوكاني ركن نكون ريتاي دي ان شاء الله لن لوك كتاب ده لن يوك مو بق سراي ទុកជាការដាស់រំលឹកគ្នាទៅវិញទៅមកនៅក្នុងគោលជំនឿរបស់សាសនាឥស្លាមចឹងគឺតាបដែលយកមកបកស្រាយនៅក្នុងយប់នេះក៏ដូចជានៅបណ្ដាយប់បន្ទាប់អ៊ីនសាអល់ឡោះគឺគីតាបkitab tauhid insyaallah njeng jeng dang hai tha yeu mneak mneak ke cham bach trœu ta rian sout oy ban chreu chreh teak tong nang aqidah at tauhid mean na kul chumneu tauhid mean na kul chumneu dael totu skol Allah subhanahu wa ta'ala ta moy kut នៅក្នុងគូជំនឿរបស់យើងនៅក្នុងការប្រតិបត្តិអ៊ីបាដាតរបស់យើងទាំងអស់គឺយើងត្រូវតែសំដៅទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតែមួយគត់ដូច្នេះអាកីដាវាជាគ្រឹះដ៏សំខាន់សម្រាប់យើងទាំងអស់គ្នាជាអ្នកមូមីនអញ្ចឹងបានអ៊ុលាម៉ាបានមានការយកចិត្តទុកដាក់នៅក្នុងការដកស្រង់គោលជំនឿអាកីដាដែលត្រឹមត្រូវអំពីអល់កុរអានយុសុនណាដែលពឹងផ្អែកដែលឈរលើផុសតាងដែលត្រឹមត្រូវគឺអល់កុរអានីវុសុនណាអ៊ីនសាអល់ឡោះនៅក្នុងគីតាបនេះគឺលើនឹងចាប់ដើមនៅអល់បាបុលអវលមានន័យថាជំពូកដំបូងទាំងអស់បងអស់គេនោះគឺនិយាយអំពីគោលបំណងដែលម្ចាស់គីតាបដែលគាត់បាននិពន្ធគីតាបនេះឡើងគឺគាត់ចាប់ផ្ដើមដោយបិស្មិលឡាហិរ៉ហ្មានិរ៉ហ៊ីមយ៉ាចឹងមុននឹងលិនចាប់ផ្ដើមអ៊ីនសាអល់ឡោះលិនសូមរំលឹកចំពោះខ្លួនលិនក៏ដូចជាបងប្អូនទាំងអស់ថាជាកពិណាស់អាកីដាគូជំនឿគឺវាជាក្បាលម៉ាស៊ីនក្បាលម៉ាស៊ីនដែលសំខាន់សម្រាប់យើងមុមិនជាងរាល់អ៊ីបាដាតទាំងអស់គឺឈរនៅលើអាកីដាយ៉ាបើសិនជាអាកីដាគូជំនឿរបស់យើងគឺត្រឹមត្រូវអាកីដារបស់យើងស្អាតស្អំអំពីប្រការសិរិកណាប្រការលេឡំទៅដោយប្រការសិរិកប្រការបិដអផ្សេងផ្សេងនោះមកការយើងនឹងខ្លាយទៅជាអ្នកមុមិនអ្នកដែលមានជំនឿដែលត្រឹមត្រូវដែលស្អាតស្អំដែលគ្មានការលុកលំអំពីប្រការបិដអឬក៏ប្រការសិរិកនៅក្នុងគោលជំនឿរបស់យើងឡើយអញ្ចឹងយើងដឹងហើយថាមនុស្សលោកទាំងអស់
គឺបានស្ថិតនៅលើអាកីដាអតទៅហ៊ីតក្នុងគោលជំនឿដែលត្រឹមត្រូវដែលទទួលស្គាល់ស្ថាបហានហូវជាដូចជាមានហាឌីសពាក្យសម្ដីរបស់អ៊ីប្នុអាប់បាស រ៉ាឌីយ៉ាឡោះ អាន់ហូ គាត់បាននិយាយថាគានណាសអាឡាគានណាសអាឡាអាកីដាអតទៅហ៊ីត ابن عباس رضي الله عنهما قد بان جيتها كان بين آدم ونوح عشرة قرون كلهم على التوحيد قد بان جيتها روفين نبي آدم جن الله نبي آدم رحوت مقدال نبي نوح عليه السلام كي ضب ستوات يا ضب ستوة شو مروي موي بانش نام كلهم على التوحيد رجاء قال موي بانش نام كي منه لوك تنغ اوه كي ستتنا لعقيدة توحيد مني تها عقيدة توتو سكول تها الله سبحانه وتعالى جي مجح تموي كود قبن تاي امبر شرك بان كات لان نو سماي نبي نوح عليه السلام دي جين تنغ اخنين بان دنغ هاي ដោយសារពួកគេបានគូររូបចម្លាក់របស់បុព្វបុរសរបស់គេដែលបានស្លាប់ទៅទុកគ្រាន់ជាការរំលឹកនៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាបន្ទាប់មកនិយាយសង្ខេបគឺពួកគេបានពេលវេលាក៏បានកន្លងអូបន្លាយទៅធ្វើឲ្យពួកគេបានភ្លេចអំពីគូបំណងអ្នកដែល គូរូបចម្លាក់នោះឡើងជាលទ្ធផលគឺនាំឲ្យអ្នកសម័យក្រោយបបួលគ្នាគោរពទៅចំពោះរូបចម្លាក់ទាំងអស់នោះផ្សេងអំពីអល់ឡោះស៊ុបហានាហូវតាឡាយ៉ាអញ្ចឹងអំពើឈិរិកបានកើតឡើងនៅសម័យនប៊ីនូហបន្ទាប់ពីនប៊ីអាដាមរយៈពេល1000ឆ្នាំបន្ទាប់មក الله سبحانه وتعالى بان جتان نبي نوح عليه السلام فبعث الله نبيه نوح عليه الصلاة والسلام ينهى عن الشرك ويأمر بعبادة الله وحده لا شريك له الله سبحانه وتعالى بان جتان نبي نوح عليه السلام تكن قوم روكوات دبي حام خوات بوكي أمبي بركا شرك ننبرا بوكي أوي كروب ធ្វើអ៊ីបាដាតទៅចំពោះ អល់ឡោះ Subhanahu Wa Ta'ala តែមួយគត់ដោយគ្មានអំពើឆារិក ក៏ដូចឆ្នាំដែរបណ្ដារ៉ាស៊ូល បន្ទាប់ពីនប៊ី នូហ អាឡៃហ៊ី សាឡាម ក៏បានធ្វើការដាក់វ៉ អំពាវនាវ ក្រុមរបស់គាត់ ឬក្រុមរបស់ពួកគេ ដើម្បីឲ្យបោះបង់ចោល នៅអំពើឆារិក ទាំងឡាយនោះ ហើយវិលត្រឡប់មករក គោរព تجبو الله سبحانه وتعالى تمويكت ولقد بعثنا في كل أمة رسولا أن يعبدوا الله واجتنبوا الطاغوت لذا الله سبحانه وتعالى من بمنتوتها يجب أن جتن ولقد بعثنا في كل أمة يجب أن جتن تجبو رارال أمة رارال برجيجيت نموي نموي نوكي رسول جنة نوم سار بحيان دمبي تفكا دعوة قوم كروم رباكي دمبي تفكي بدأت تجبو الله سبحانه وتعالى تموكت هاي او جهوين امبي كل ما عبدا من دون الله داكي او شمونا الطاغوت روال اويداكي كروب سينبي الله سبحانه وتعالى كي او شمونا الطاغوت انجن نيه كرون تجيكا رملك موي ជំពោះបងប្អូនទាំងអស់ឲ្យមានការរំលឹកឡើងវិញតេតតងនឹងការជំនឿដ៏ត្រឹមត្រូវនេះគឺយើងត្រូវតែសម្អាតនៅអំពើឆារិកទើបយើងទាំងអស់គ្នាខ្លាយទៅជាអ្នកដែលទទួលបាននៅគូជំនឿដ៏ស្អាតស្អំនេះគឺជំនឿអតទៅហ៊ីត ក្នុងការទទួលស្គាល់អល់ឡោះស៊ុបហានាហូវតាឡាជាម្ចាស់តែមួយគត់អញ្ចឹងអំពើឆារិក
cả làng nó sẽ mày bị nuốt nha cái mà các bạn ông bơ sẽ cả làng nó sẽ mày bị Musa alayhi salam đời sa phụ kỳ bạn dốc con cụ đại kỳ phơ ông bị spawn nha hai cái mà cầu mà bạn bị Musa các bạn bộ mua cái corrupt chung al-ajl ya con cụ ya hai bên tọa mọc ông bơ sherik các bạn cả làng nơi chỉ chụp nasara đây bên tọa bị Allah subhanahu wa taala ban lược nabi Isa alaihi salam từ lời mẹ ya hai ông bơ sherik ban cả làng nơi phi bani Ismail cả làng nó không ông bô Ả Rập nè đối diện đang hái cứ đời xa sna đây robot Amr bin Luhay đại bàn nuông prahla chôn một nòng tức đây thì còn mặc cả đồng bào kề bằng ở nhưng nick cứ chia ông bơ sherik đại bàn cả làng chụp bàn đa umat mun mun ya hai ông bơ sherik có bàn cả làng nó không sao mày bây giờ ban rồi có sao mày cày mọc rồi hốt mà nó sao mày bây giờ ban đời xa phụ kê group nên bên hà thà lây lầm chung mùi nâng ca thuở y bình đất tới chung mùi Allah subhanahu wa ta'ala chung mùi nâng ca lây lầm tới đời ông bơ sherik tới chung mùi Allah subhanahu wa ta'ala phải ba bộ kê group tới chung Allah subhanahu wa ta'ala cập bật men cập bản ta từng tâm nó luôn bộ kê men ca đây thả thả lây lầm nó không y bật ở bọc kê nó cứ ông bơ sẻ rịch nha đôi chì ca xong chung nuôi ông bì al kubur nha rì có tạ wali rì có same bên nút tiết dial ke ashmotha at-taghut dial away dial ke korup sai nyampi Allah subhanahu wa taala injang tu nu dial ke ashmotha amper syirik ya injang bang paun pumu Islam jati kurup Quran ya ye tang ok khnie trou tae mien ka yok chot tu dak nu khnong ka chimreh nau kul chumneu robas yeung da trom trou keu dương tử bỏ bằng châu lại ớt nà nữ bà ca Sherik đại kỳ ổ chmô thà Sherik tiếng lai nu đại nuam ai bác bòl tổ đàl cô chùm nơ bỏ dương đại chỉ nạ mũ mình dạ hình chân ngâm bơ Sherik ní cứ thông ngôn nà đại đạo Allah subhanahu wa ta'ala bàn bình chạy nó khôn ngôn bì Al-Qur'an nhàng sạch bà thà bật bà gọt nà inna allaha la yagfiru ay yushraka bihi wa yagfiru ma duna dhalika lima yasha Nhưng trong ayat ni Allah subhanahu wa ta'ala ban prab hai tha pet prakana Allah subhanahu wa ta'ala mun ma'af ampon mun apai tu oi te chompuh neak dal na ban thveu ampo syirik te chompuh Allah subhanahu wa ta'ala hai Allah subhanahu wa ta'ala ma'af ampon oi khnyom kwat na ve dusa karam ampi ampo syirik ya injang reung ni ke chi kech chap dam dal an rumlek ampi sara samkhan no khnong ka នៅក្នុងមេរៀនរបស់យើងក៏ប៉ុន្តែក្នុងកតាបនេះអ៊ីនឆាអល់ឡោះលឹងនឹងចាប់ដើមអលបាបុលអវលចម្ពោះដំបូងនេះគឺចាប់ដើមដោយតាមការនិពន្ធរបស់ម្ចាស់គីតាបគឺគាត់ចាប់ដើមដោយប៊ីស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមយ៉ាអ៊ីនឆាអល់ឡោះលឹងសូមចាប់ដើមនៅមេរៀនរបស់យើងយ៉ាអញ្ចឹងក្នុងគីតាបតូហេតនេះគឺអ្នកនិពន្ធក៏គាត់បានចាប់ផ្ដើមដោយគីតាបរបស់គាត់ដោយពោលថាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមយ៉ាអញ្ចឹងមូលហេតុដែលគាត់ចាប់ផ្ដើមសរសេរគីតាបរបស់គាត់ដោយសូត្រប៊ីស្ដោយចាប់ផ្ដើមនិពន្ធដោយប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមនេះគឺអ៊ីកតិដាអានប៊ីននប៊ីសលឡោះអាឡៃហ៊ីវ៉ាសលាំហៃសូកានយកតុបប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមហ្វីអវលីរ៉សាអ៊ីលីហ៊ីអ៊ីឡាណាសដោយយកគំរូតាម
Nabi yang Muhammad sallallahu alaihi wasallam nou khnong ka sasei sa rư ko sasei sabot robos kwat nu kư Rasulullah sallallahu alaihi wasallam taen te chap dam doy bismillahir rahmanir rahim njeng kalai ni kitab tauhid ni kư kwat nipun kư chap dam doy bismillah ni doy yo kumru tam Nabi yang Muhammad sallallahu alaihi wasallam ya njeng Nabi yang Muhammad sallallahu alaihi wasallam មុននឹងគាត់សរសេរសាររបស់គាត់ឬក៏លិខិតរបស់គាត់ទៅនរណាម្នាក់ណាទៅមេដឹកនាំណាដូចយើងបានដឹងហើយទៅនរណាមួយគឺគាត់ចាប់ដើមដោយប៊ីស្មីឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមយ៉ាមុននឹងគាត់និយាយគឺគាត់ចាប់ដើមប៊ីស្មីឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមជាមួយនឹងបណ្ដាសាហាបរបស់គាត់ក៏គាត់ចាប់ដើមដោយبسم الله الرحمن الرحيم يا وقال صلى الله عليه وسلم نبي محمد صلى الله عليه وسلم كبان من رسح نخنون حديثها كل أمر ذي بال لا يبدأ فيه ببسم الله الرحمن الرحيم فهو أبتر هاي بيان قليتم حديث ربع نبي محمد صلى الله عليه وسلم قد بان جيتها روال كيكا دائل سمخان روال كيكا تنغ لاي دائل جنك جاتو حبيك جي كيكا دائل سمخان هاي من جاب دام دوي سود بسم الله تينو مكا فهو أبتر كيكا نو كي كيهاتا ناقص البركة نينها خواه بركة អ៊ីចឹងនៅក្នុងហាឌីសនេះគឺចង់ហើយចង់ឲ្យយើងទាំងអស់គ្នារាល់ពេលដែលយើងចាប់ដើមការសរសេររបស់យើងការនិយាយស្ដីការចាប់ដើមនៅហៅថាមតិរបស់យើងអ្វីក៏ដោយមានឬក៏កិច្ចការអ្វីក៏ដោយគឺយើងចាប់ដើមគឺចង់ឲ្យយើងសូត្រប៊ីស្មីឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមនេះដោយយកគំរូតាមរបស់នប៊ីយើមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនេះអញ្ចឹងរាល់កិច្ចដូចនប៊ីបានបញ្ជាក់ថារាល់កិច្ចការណាហើយដែលចាប់ផ្ដើមដោយមិនបានសូត្របិស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមទេនោះមកការងារនោះគឺចាត់ទុកថាការងារដែលមិនសូវមានបរិកាត់ដែលហៅខ្វះនៃបរិកាត់យ៉ាខ្វះបរិកាត់ដូចយើងនិយាយថាខ្វះបរិកាត់យើងស្ដាប់បានណាយ៉ាយ៉ាឬក៏ចាប់ផ្ដើមមិនបានចាប់ផ្ដើមដោយអាល់ហាំឌូលីឡាហ៍យ៉ាអញ្ចឹងនេះគឺជាពាក្យសម្ដីរបស់ Sheikh Muhammad bin Abdul Wahhab ដែលជាម្ចាស់ kitab tauhid នេះគឺគាត់ចាប់ដើម kitab គាត់ដោយសូត្រ Bismillahir Rahmanir Rahim យ៉ាដែលយោងតាមពាក្យសម្ដីរបស់ Nabi Muhammad Sallallahu Alaihi Wasallam ហើយនឹងគំរូរបស់ Nabi Muhammad Sallallahu Alaihi Wasallamនៅក្នុងការសរសេរសម្បត្តិរបស់គាត់និងការនិយាយរបស់គាត់គឺគាត់ចាប់ដើមដោយប៊ីស្មីឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមយ៉ាហើយបើយើងក៏លើកទៅមើលនប៊ីសុលៃម៉ានអាឡៃហ៊ីសសាឡាមយ៉ាវកម៉ាកាតាបហាសុលៃម៉ានអាឡៃហ៊ីសសាឡាមហ្វីម៉ាហ្សាករ៉ឡោះអានហ៊ូឡាំម៉ាកាតាបអ៊ីឡាប៊ីលកីសម៉ាលីកាសាបាចឹងដូចយើងទាំងអស់គ្នាបានដឹងហើយនប៊ីសុលៃម៉ាននៅពេលដែលគាត់សរសេរសាររបស់គាត់ទៅឲ្យបិលកីសដែលជាម៉ាលីកាចាស់ស្ត្រីឬក៏ស្ដេចស្រីណាសាបាដែលយើងបានដឹងអំពីកិស្សាឬស្ដេចបិលកីសយើងគឺគាត់បានសរសេរសាររបស់គាត់ទៅចំពោះស្ដេចស្រីនោះថាقالت يا أيها الملأ إني ألقي إلي كتاب كريم إنه من سليمان وإنه بسم الله الرحمن الرحيم يا ចឹងនៅក្នុងអាយ៉ាត់នេះគឺចង់បញ្ជាក់ថានៅក្នុងសាររបស់នប៊ីសុលៃម៉ានក៏គាត់ចាប់ដើមសរសេរសម្បត្តិរបស់គាត់ណាឬជាសាររបស់គាត់ក៏ចាប់ដើមبسم الله الرحمن الرحيم يا អញ្ចឹងសូមរំលឹក
phang dai tha bismillahir rahmanir rahim wi ki ci sunnah rabah nabiy sallallahu alaihi wasallam ko do ci sunnah banda nabi mun mun da kwat chap dam khnong ka sase ri ko ka nije rabah kwat da cho da chap dam bismillahir rahmanir rahim do chno dai ya hai sheikh ko ban banchea ti tha away da ban kat lang samai kraoy jeung ban khoeng hai tha neak khla keu mon ban yok chot tu dak no khnong sunnah muoy nih te puok ke taing tae mien ka tveh prahes no khnong ka yok chot tu dak tu leu ka sase bismillahir rahmanir rahim no khnong sipau nipun robah ke da puok ke yok tam kumru robah neak dam men islam te weng yo angjang jeung dang hai tha neak islam keu jeung trou tae yok kumru tam nabi muhammad sallallahu alaihi wasallam no khnong ka sase robah jeung ru ko no khnong ka nijei robah jeung tveu yo na jeung yok kumru tam របស់ نبي محمد صلى الله عليه وسلم ដូច្នោះដែរនៅក្នុងការហូបចុករបស់យើងគឺយើងត្រូវតែចាប់ដើមដោយ بسم الله الرحمن الرحيم អញ្ចឹងដូចយើងបានឃើញហើយថា នៅក្នុង សូរ៉ា នីមួយៗ គឺផ្ដើមដោយ بسم الله الرحمن الرحيم يا قد شنو ده انجن الشيخ رحمه الله قد بان بنجي بان ده ថា លើក ਲੈង តែ សារ ឬ ក៏ លិខិត ណា ដែល ឬ ក៏ រឿង ណា ដែល ចាប់ ផ្ដើម ដោយ ការ ជេរ ស្ដី ឬ ក៏ និយាយ សម្ដី ដែល មិន ល្អ នឹង គឺ គេ មិន បាន គឺ មិន បាច់ ចាំ យើង សរសេរ ដោយ ចាប់ ផ្ដើម بسم الله ទេ ឬ ក៏ កំណាប់ ចាប់ ផ្ដើម កំណាប់ ឬ ថា កំណាប់ ខ្លះ ដែល មិន មែន កំណាប់ ដែល និយាយ អំពី ប្រការ ដែល ល្អ យ៉ា អញ្ចឹង ក្នុង ករណី នោះ គឺ យើង មិន បាច់ ចាំ សរសេរ បិស្មិល្លាហិរ រ៉ាហ្មានិរ រ៉ាហ៊ីម ទេ យ៉ា អញ្ចឹង អ៊ីនសាអល់ឡោះ លន សូម បក ស្រាយ ដែរ ម៉ាក់ណា បិស្មិល្លាហិរ រ៉ាហ្មានិរ រ៉ាហ៊ីម យ៉ា តា នៃ អត្ថន័យ របស់ វា ថា បិស្មិល្លាហិរ រ៉ាហ្មាន បិស្មិល្លាហិរ រ៉ាហ្មាន និរ រ៉ាហ៊ីម នេះ គឺ មាន ន័យ ដូច ម្ដេច អញ្ចឹង នៅពេល យើង ចាប់ ផ្ដើម កិច្ច ការ អ្វី មួយ គឺ យើង សូត បិស្មិល្លាហ គឺ មាន ន័យ ថា យើង អស្តាអ៊ីនុ មាន ន័យ ថា យើង សូម ជំនួយ អំពី អល់ឡោះ Subhanahu Wa Ta'ala យើង រំពឹង ទៅ ចំពោះ អល់ឡោះ Subhanahu Wa Ta'ala ដោយ សូត ថា បិស្មិល្លាហ ក្នុង នាម អល់ឡោះ ដោយ យើង រំពឹង ទៅ ចំពោះ អល់ឡោះ Subhanahu Wa Ta'ala នៅ ក្នុង កិច្ច ការ នោះ យ៉ា ណា អញ្ចឹង ដូច នឹង ម៉ាក់ណា បិស្មិល្លាហ យ៉ា អញ្ចឹង មាន ន័យ ថា ខ្ញុំ សូម ជំនួយ អំពី អល់ឡោះ Subhanahu Wa Ta'ala នៅ ក្នុង ការ និពន្ធ គីតាប របស់ ខ្ញុំ បិស្មិល្លាហ មាន ន័យ ថា ខ្ញុំ សូម ជំនួយ អំពី អល់ឡោះ Subhanahu Wa Ta'ala នៅ ក្នុង ការ និយាយ របស់ ខ្ញុំ នៅ ក្នុង កិច្ច ការ របស់ ខ្ញុំ អា នឹង គេ ហៅ ថា បិស្មិល្លាហ មូល ហេតុ គឺ អញ្ចឹង យ៉ា អល់ឡោះ ពាក្យ ថា អល់ឡោះ យើង ដឹង ហើយ ថា គឺ ជា ឈ្មោះ របស់ អល់ឡោះ Subhanahu Wa Ta'ala ជា ម្ចាស់ ណា តែ មួយ គត់ ដែល យើង ទាំង អស់ គ្នា អ៊ីម៉ាន នឹង ទទួល ស្គាល់ អញ្ចឹង ពាក្យ ថា អល់ឡោះ គឺ វា គឺ ជា ឈ្មោះ របស់ អល់ឡោះ Subhanahu Wa Ta'ala តែ មួយ គត់ ដែល យើង ទាំង អស់ គ្នា មិន អាច ណា ដាក់ ឈ្មោះ មក ឃ្លោក ថា អល់ឡោះ បាន នោះ ទេ ណា ណា អល់ឡោះ គឺ ជា ឈ្មោះ របស់ អល់ឡោះ តែ មួយ គត់ ដែល គេ មិន អនុញ្ញាត ឲ្យ ខ្ញុំ របស់ អល់ឡោះ Subhanahu Wa Ta'ala ណា មួយ ដាក់ ឈ្មោះ ខ្លួន គេ ថា អល់ឡោះ បាន ឡើយ យ៉ា អញ្ចឹង សូម្បី តែ يعني فرعون ឬ ក៏ អ្នក ដែល អំនួត ជាង គេ ណា នៅ លើ ផែន ដី នេះ ណា
كقوات كقي من هين أهان تاكي جي الله بان داي دو جي الله سبحانه وتعالى بان براب أم بي بيب أم نود ربا فرعون كبان تا توهينا كو فرعون من بان تاكي تاكي الله داي كران تا كي بان جي تا أنا ربكم الأعلى أنا ربكم الأعلى ما قال أنا الله من إيه فرعون قام من بان يجيتها يوم كي الله من بان دي فرعون يقول لنا أمنود يقول تكبر ربا فرعون يجيت أخي من بان جريب هاي كابتا توه أمنود ربا كي دال كمرت نو كدوي كابتا كي من هين نجيتها كلون كي جي الله دي قرآن تكي نجيتها أنا ربكم الأعلى كنيوم كي جي مجح دبه نيه بو نيه دا كلان كلا دا كبون بو جانج جي جانج كي جانج جي تا قوات من مان تا أنا الله جانج بيئ تا الله نيه كي من كم من هين تا دا يا من هين تا جانج بيئ تا الله نيه كي إنما وإنما هذا خاص بالله يا كي سمرب تا الله سبحانه وتعالى مجح تا ميكوت دال ذو الألوهية دال معناها العبادة دال جي مجح تا ميكوت دال جيان ترو تا ترو كروب نخنون كاتف عمال إبداد تجبو ترون تا ميكوت كي الله يا رئاء الرحمن الرحيم الرحمن كي تشموه ربا الله سبحانه وتعالى الرحيم كي تشموه ربا الله سبحانه وتعالى لكني دال مين أدني ها دال مها صبره نن مها أنت صلان جن علماء من بيجاج ربين تا الرحمن كي صفات ركوة جمهور با الله سبحانه وتعالى كدو جي ويجي صفات با الله سبحانه وتعالى بيكني داي بنتا الرحمن ميتها رحمة عامة لجميع المخلوقات ميتها مها صبرة تجمبو مخلوق با الله سبحانه وتعالى تنقى มันท่านเนี่ยนูจีเนี่ยละอหรือก็จีเนี่ยอักเราะห์นะเนี่ยอิสลามมันเป็นอิสลามคืออัลเลาะห์ซุบฮานะฮูวะตะอาลามีศีฟัตอัรเราะห์มานมีศีฟัตซับเราะห์เนี่ยปรับปรณัยต่อจมพูจะมีอัลอัลมะคลูกาตเนี่ยได้มันบ้านบ่ายใจเนี่ยซุมบัยท่านเนี่ยนูมันซุมบะฮ์ยังมันบ้านكروب تام نو أوي دا الله سبحانه وتعالى بان من كبرى قدوي كا الله سبحانه وتعالى من صفات الرحمن براه برنا يتجبوه بكي دا كفار كافر بهائم سات بحنا تنغ لاي نو كي روح نو كرام كا أنت سلاني ربا الله سبحانه وتعالى هاي សំបីតែសត្វកាចសាហាវដែលគេបានអាណិតស្រឡាញ់ទៅចំពោះកូនរបស់គេសំបីតែលើកជើងរបស់គេដែលមិនហ៊ានជន់កូនរបស់គេនេះគឺនោះវាគឺជារ៉ះម៉ាស់ដែលគេភាពនេះប្រោះប្រណីសប្បុរសរបស់អល់ឡោះស៊ូបហានវតាឡាឲ្យមាននៅក្នុងចិត្តម្ដាយដែលមាននៅក្នុងបេះដូងរបស់ម្ដាយដែលได้สัตว์ลายรีอาอัลรอฮีมอัลรอฮ์มานอันนั้นสัตว์ลายตู้เตารีอาอัลรอฮีมวิ่งคือฟะอินนะฮูรอห์มะตันคอสตันบิลมุอ์มินีนอัลรอฮีมคือจีชมูรบะอัลลอฮ์ซุบฮานะฮูวะตะอาลาได้ฮัยมะนาอัตนัยของวีคืออันนั้นสัตว์ลายมหาสัมบรหะนึงมหาอนัสลัญตัวจมพุก
ñom របស់គាត់ដែលមុមិនតែប៉ុណ្ណោះយ៉ាអ្នកដែលមានអ៊ីម៉ានអ្នកដែលមានគោលជំនឿរបស់ទ្រង់តែប៉ុណ្ណោះដែលវកានបិលមុមីនីណារ៉ហ៊ីមដោយដល់អល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាក់នៅក្នុងកូរ៉ានថាពិតប្រាកដថាមានហើយអល់ឡោះស៊ុបហានាហូវតាអាឡាមានសិហ្វាត់អណិតស្រឡាញ់ទៅចំពោះរ៉ហ៊ីមទៅចំពោះខ្ញុំរបស់គាត់អ្នកដែលមុមិនយ៉ាអ្នកដែលមានអ៊ីម៉ានដូចជាអ្នកមុមិនអល់ឡោះស៊ុបហានាហូវតាអាឡានឹងតបស្នងចំពោះគេនៅស៊ូរហ្គានឹងការផ្ដល់អ្នកម៉ាត់ទៅឲ្យគេនៅថ្ងៃគៀម៉ាត់អញ្ចឹងគឺរ៉ហ៊ីមឡៃនេះគឺមានន័យថាអណិតស្រឡាញ់ទៅចំពោះខ្ញុំគាត់អ្នកដែលមុមិនតែប៉ុណ្ណោះយ៉ាអញ្ចឹងនេះគឺជាម៉ាក់ណាបិស្មិលឡាហ៊ីរ៉ហ្មានីរ៉ហ៊ីមយ៉ាដែលឈីខរ៉ហ៊ីមហ៊ុលឡោះគាត់បានចាប់ដើមនៅក្នុងគីតាបរបស់គាត់ដូច្នេះហើយយើងទាំងអស់គ្នាយល់ហើយថាម៉ាក់ណាបិស្មិលឡាហ៊ីរ៉ហ្មានីរ៉ហ៊ីមគឺមានន័យថាយើងសូមជំនួយក្នុងនាមអល់ឡោះស៊ុបហានាហ៊ូវតាឡាមហាសបរោះនិងមហាអណិតស្រឡាញ់អញ្ចឹងយើងចាប់ដើមកិច្ចការរបស់យើងដោយសូត្របិស្មិលឡាហ៊ីរ៉ហ្មានីរ៉ហ៊ីមយ៉ាអញ្ចឹងអ៊ីនសាអល់ឡោះនេះគាត់តែជាការចាប់ដើមនៅក្នុងគីតាបអតូហ៊ីតនៅក្នុងគីតាបអ៊ីអានាទុលមូស្តាហ្វីតដែលឆរ៉ះគីតាបតូហ៊ីតអ៊ីនសាអល់ឡោះដែលនឹងរួមចំណែកអ៊ីនសាអល់ឡោះនៅក្នុងការបកស្រាយតាក់ទងទៅនឹងគូជំនឿដែលត្រឹមត្រូវដែលទទួលស្គាល់អល់ឡោះស៊ុបហានាហូវតាឡាតែមួយគត់យ៉ាអ៊ីនសាអល់ឡោះអញ្ចឹងយប់នេះគឺលិនសុំចាប់ដើមតែត្រឹមនេះសិនសង្ឃឹមថាយប់បន្តទៀតអ៊ីនសាអល់ឡោះស្អែកអ៊ីនសាអល់ឡោះឥឡូវនឹងបន្តចាប់ដើមនៅទំព័របន្តពីនេះទៀតអ៊ីនសាអល់ឡោះយ៉ាអញ្ចឹងឡើយសូមបញ្ចប់តែប៉ុណ្ណេះសិនសង្ឃឹមថាយើងទាំងអស់គ្នានឹងបានជួបគ្នានៅឱកាសក្រោយទៀតអ៊ីនសាអល់ឡោះយ៉ា هذا وبالله التوفيق والهدايةوالسلام عليكم ورحمة الله وبركاته.